សួស្តីពុកម៉ែបងប្អូនក៏ដូចជាសួស្តីបងប្អូនសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះ Samrap ra khai miền tạp của vị trang kia khai có miền cá tên hiếp rạp rong nâu tên hiếp rạp rong bò xó xó tí bí cứ miết nâng miết nâng nai cầm xá nơi cầm hạt thêm xem tiết tổ tố ban ca lực tập chất nâng bạc ọc thầm một tháng ngày chụp xâm ra tập tam chất bắp rô bò cơ xuân ca nghĩa hai dưới miền chất bắp để tôi cho mùi nâng ca chụp xâm ra Angelist, Specialist, Maternity List nâng chấp bắp xem xanh tiếp phòng đài thay em tìm miễn Start Birthday phòng đài nâng miễn ở thọ bộ chấp xem xanh tiếp và xanh chấp bộng mai bóng ôm miễn trần áp rõ hai tổng nhận tổng đấu tạm nền tùa sáp xôn cây sắp bà muối bà mây bày đám xôn bà mây hà muối rước con lên mịch xa tiết xôn học bà muốn bà mây bày đám bà mây bán sắp bà mây rồi có ai phía CV tam dạng y má bọc cổng hôn để bán đắt nơi kháng lửa. Xong bà con, xong cổng bìa. ក្រុមជំនាញសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រសិស្សដែលមានបំណងស្វែងរកការងារថ្មីដែរទទួលបានប្រាក់ខែចាប់ពី 18 រុករីរយៈតេនិងប្រស័យតតតល្អទី3មានបបិសោតយ៉ាងតិចមួយឆ្នាំក្នុងការលក់ទី4ចេះអាននិងសរសេរជាភាសាខ្មែរបានបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ឬក៏មិត្តសាស្ត្រមានចំណាប់អារម្មណ៍អាចផ្ញើ ប្រាប្រាស់ Telegram លេខ0965 8698 អញ្ចឹងបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ0965 8698យើងនឹងជប់ទទួលពាក្យត្រឹមថ្ងៃទី10ខែសីហាឆ្នាំ2022 ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ អនុញ្ញាតក្រុមជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅការងារផ្នែកខាងក្រាហ្វិកឌីហ្សាញដែលទទួលបានប្រាក់ខែចាប់ពី $600 រហូតដល់$1,200 ដែលអត្ថប្រយោជន៍ដែលក្រុមហ៊ុនបានជូនទី1ទទួលបានប្រាក់ខែប្រកួតប្រជែងទី 2
ban prạ anh ta chụp để cà nghĩa tí bay miền tụ tụ ban sơ vi chai pram phỉ rối tí buôn tụ tụ ban ai sừng thán ruộng miền nâng chỉ mùi nâng cà bọc ốt tí pram tụ tụ ban sơ vi tên nìa đạp rô mọc hay buôn máu tí pram mùi chùa bà chùm bộ cơ lật bà chạm khái bộ cơ lật chân áo khô bộ cơ lật tí pram bi chụp liền bộ cơ lật bà chạm chân ám tí pram bay bà đò cần lãi nớ bông bẹt đôi mà xin tự chết tí pram bay miền ả hà buồn bế nóng mùi thường ngày mà xin chìa phụng mai bông bông ôn rồi có mơ sơ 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 đại miền bông nông chân đạp biết rồi có ai phía nhau sẽ bị bán tam rồi dạ lên telegram xôn đọc pram bớt pram xôn buồn đám đọc pram bà sân chìa phụng mai bóng bóng được có đôi chìa mất sơ sơ nữ sơ chọn đăng bò mì lầm ẩn phần thám để tàu bán tam dạ lê xôn đọc rằm bớ bàm bóng đọc rằm rưu có ai phía nhà sẽ bị bán tam dạ email được nông poster nông video nhấn cái nạp bên đi admin cửa sông ảo phụng mai bóng bóng chửi like and share nâng subscribe và phục này càng nghe hiện đập bây giờ tôi bán áo ca ca nghe thamay thamay muôn kê đã admin nâng post chia phần trăm thế này nhấn cái nạp bên đi admin sông ảo con sông cửa đồ lìa. ក្រុមជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារពីខាងសាលាសវណ្ណភូមិដែលមានទីតាំងនៅវត្តភ្នំដែលត្រូវការជួយបុគ្គលិកដោយខាងក្រោមជ្រើសរើសគ្រូភាសាអង់គ្លេសក្រៅម៉ោងចំនួន2នាក់ទី2អ្នកចុះឈ្មោះសិស្សចំនួន2នាក់ទី3ផ្នែកខាងសន្តិសុខចំនួន2នាក់ អត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនទទួលបានប្រាក់រង្វាន់ល្អប្រសើរទី2ការសិក្សានៅមហាវិទ្យាល័យទី3មានផ្តល់ឯកសណ្ឋានសម្រាប់ធ្វើការងារទី4មានប្រាក់ខែទី13ប្រចាំឆ្នាំទី5មានការឈប់សម្រាកប្រចាំឆ្នាំទី6ផ្តល់អាហារូបករណ៍សម្រាប់សិស្សសម្រាប់កូនទី7 មានបេឡាជាតបសន្តិសុខសង្គមទី8ទទួលបានប្រាក់ឧបត្ថម្ភនិងអត្ថប្រយោជន៍ផ្សេងៗទៀតអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ក៏អាចផ្ញើស្វីបានតាមរយៈអ៊ីមែលនៅក្នុងផូស្ទ័រឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទ 0853308 069 ឬក៏ពុកម៉ែបងប្អូនមិត្តសាស្ត្រនិស្សិតចង់ដឹងព័ត៌មានលម្អិតកាន់តែច្បាស់ក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ 0853308 069 អញ្ចឹងគណៈពេលនេះ admin ក៏សូមឲ្យពុកម៉ែបងប្អូនជួយ like និង subscribe ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែល admin នឹងផុសជាប្រចាំថ្ងៃ អញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា ក្រុមជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារថ្មីដែលមានដូចជាផ្នែកខាងចុងភៅចំនួន2នាក់
អ្នកធ្វើនំចំនួន2នាក់អ្នកផ្ដល់សេវាកម្មចំនួន5នាក់អ្នកឆុងកាហ្វេចំនួន2នាក់ផ្នែកខាងអនាម័យចំនួន2នាក់បើសិនជាពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ0956 630 570សម្រាប់លក្ខខណ្ឌការងារដែលក្រុមហ៊ុនទាមទារគឺមានរាងកាយមាំមួនចេះភាសាអង់គ្លេសមានទំនួលខុសត្រូវនិងស្មោះត្រង់ក្នុងការងារធ្វើការងារនៅក្នុងរាជធានីភ្នំពេញមានអាហារចំនួន1ពេលមានបសសមានថ្ងៃឈប់សម្រាកតាមការអនុញ្ញាតរបស់ក្រសួងការងារឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈអ៊ីមែល job@thesop.cambodia.com អញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ like និង subscribe channel ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអេដមីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា អរញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសិស្សស្រីមិត្តសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារពីខាងស្មាយដែលត្រូវការជារបស់កលិតផ្នែកខាងអ្នកគិតលុយទាំងពីរភេទជាច្រើនអ្នកដែលម៉ោងធ្វើការងារមានវេនព្រឹកចាប់ពីម៉ោង 5:45 នាទីរហូតដល់ម៉ោង 2:15 នាទីវេនរសៀលពីម៉ោង 1:45 នាទីរហូតដល់ម៉ោង 10:15 នាទីវេនល្ងាចពីម៉ោង 9:45 នាទីដល់ម៉ោង 6:15 នាទីលក្ខខណ្ឌជ្រើសរើសអាចប្រើប្រាស់ភាសាអង់គ្លេសបានខ្លះៗមានភាពអំណត់ព្យាយាមមានភាពស្មោះត្រង់និងមានអាកប្បកិរិយាល្អបើសិនជាពុកម៉ែបងប្អូនក៏ដូចជាមិត្តសាសនាសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ023212864ឬក៏លេខមិកសាទៀត07080534ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈអ៊ីមែលjob@smyminiman.com ឬក៏ពុកម៉ែបងប្អូនក៏អាចផ្ញើ CV បានតាមរយៈលេខ Telegram 07805394អញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ like និង subscribe channel ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអេដមីននឹងផុសជាប្រចាំថ្ងៃគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលាអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមិត្តសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារថ្មីពីខាងព្រីងក្រឡាខ្មែរដែលមានសញ្ញារូបនាគព្រោះភ្លើងដែលត្រូវការជើបុគ្គលិកដូចខាងក្រោមទី1ប្រធានក្រុមផ្នែកលក់25ខេត្តក្រុងទី2ផ្នែកលក់25ខេត្តក្រុងទី3ផ្នែកដឹកជញ្ជូន5នាក់នៅក្នុងរាជធានីភ្នំពេញ
Tì buồn nè bạc bó lán lùng bình à thả bà giói đại cửa hôn nâng bà đo chút miền đồ chìa tự tù bàn bạc khai bà cụ bà chế tì bì tự tù bàn bạc ổ bà thăm thay sáng cà tù sáp nâng chọc bê sạc cảm tì bây tự tù bàn bạc cầm rai trường xá tự tám là tập hiệp ca nghìa tì buồn tự tù bàn bạc lượng tập chất chú chân nằm khmái chung bấn nâng bông nạch chân nằm tí bàm tự tù bàm bà ổ bà thấm xâm rạm tí bét nâng riêp áp bì bì bìa tí bà mùi bà đo lạc ca áp bì bọt xâm mạc tập hiếp tí bà mùi chụp bạp chụp xâm rạ tà tàm chụp bạp ca nghĩa tí bà mùi bà đo lạc dân thán tí bà mùi á thạ bà giói xây xây tiết đại cửa đồng hôn nâng bà đo chùn xâm qua miễn tại bài kết chôn là chôp khăn nông bình chi dùm ra rằng tại bình nọ nâng trở bàn tệ tố mọc xung phía. Mọc thôi ca nghe chạp bì màu bàm bấy rõ hồ tờ đo màu bàm rõ lưng nghĩa. Bà dân chi phục mai bông bồn miễn châm ra bà rõm rư gò mê sắc xa nơ sơ trong bông đồn đã biết rư gò ai phía xì bì bàn tam rõ dạ lê telegram xô nập bàm bàl 3 3 3 5 6 9 cái nạp về ní, admin xô mọc con, xô mọc group lìa. ក្រុមជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រសាស្ត្រដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារពីក្រុមហ៊ុន Skin Secret ដែលជាក្រុមហ៊ុននាំចូលផលិតផលផ្នែកខាងគ្រឿងសម្អាងដែលត្រូវការជួយរកបុគ្គលិកផ្នែកខាងក្រាហ្វិកឌីហ្សាញវីដេអូឌីអេទ័រដែលត្រូវការ មានបបិសោតយ៉ាងតិចមួយឆ្នាំឡើងទៅសម្រាប់ទីតាំងគឺនៅផ្លូវប្រាំរយប្រាំមួយកែងមួយរយសាមប្រាំសង្កាត់សាដើមថ្កូវខណ្ឌចំការមនរាជធានីភ្នំពេញអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនមានដូចជាទទួលបានប្រាក់ខែប្រកួតប្រជែងគ្នាទី 2 មានការឈប់សម្រាកទៅតាមច្បាប់នៃក្រសួងការងារទី 3 ទទួលបានច្បាប់ឈប់សម្រាកប្រចាំឆ្នាំចំនួន 18 ថ្ងៃទី 4 ទទួលបានច្បាប់ឈប់សម្រាកពិសេសចំនួន 7 ថ្ងៃទី 5 ទទួលបានច្បាប់ឈប់សម្រាកឈឺចំនួន 7 ថ្ងៃទី 6 ទទួលបានច្បាប់ឈប់សម្រាក មានទុភាព 90 ថ្ងៃទី 7 ទទួលបានប្រាក់ឧបត្ថម្ភថ្លៃអាហារទី 8 ទទួលបានប្រាក់ឧបត្ថម្ភថ្លៃការទូរស័ព្ទទី 9 ទទួលបានបសសសម្រាប់ប្រើទាំងហានិភ័យការងារទាំងថែទាំសុខភាព ទី 10 ធ្វើការងារ 2 ថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ សម្រាប់ថ្ងៃសៅរ៍គឺយើងធ្វើការងារតែ 1 ព្រឹក ទី 11 យើងនឹងទទួលបានប្រាក់ឧបត្ថម្ភផ្សេងៗទៀតទៅតាមអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូន អញ្ចឹងបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រសាស្ត្រដែលមានបំណងចង់ដាក់ពាក្យ ឬក៏ផ្ញើ CV អាចផ្ញើ CV បានតាមរយៈ email hr@skinsecret
www.facebook.com/phụcmaibongbon.ca ឬក៏ពុកម៉ែបងប្អូនមិត្តសាសនាសិស្សក៏អាចផ្ញើស្វីបានតាមរយៈ Telegram លេខ0 69 63 887ឬក៏លេខមួយខ្សែទៀតដែលមាន Telegram ដូចគ្នា0 96 83 0 851ឬក៏ពុកម៉ែបងប្អូនមិត្តសាសនាសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ0 69 63 887អញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe Channel ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអេដមីនផុសជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា អរញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីទៅដល់ fan របស់ Channel ប្រភពនៃការងារថ្ងៃនេះ admin សូមណែនាំឱកាសការងារថ្មីៗដែលមានដូចខាងក្រោមអ្នកទទួលតំណែងទី2អ្នកពិនិត្យវិក័យប័ត្រទី3អ្នកប្រមូលរទាទី4ផ្នែកលក់ក្នុងផ្សារទំនើបចំនួន20អ្នកភេទប្រុសទី5សេវាកម្មអតិថិជនលក្ខខណ្ឌការងារដែលក្រុមហ៊ុននឹងទាមទារមានដូចជាអាយុចាប់ពី18ឆ្នាំរហូតដល់40ឆ្នាំកម្រិតវប្បធម៌ចប់ត្រឹមថ្នាក់ទី12ឡើងទៅមានភាពអត់ធ្មត់ក្នុងការងារនិងរូបសម្បត្តិសមរម្យអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនមានដូចជាធ្វើការ6ថ្ងៃក្នុងមួយសប្តាហ៍ទី2ធ្វើថ្ងៃឈប់សម្រាកប្រចាំឆ្នាំទី3ធ្វើការងារ8ម៉ោងក្នុងមួយថ្ងៃទី4ទទួលបានប្រាក់ខែសមរម្យទី5ប្រាក់លើកទឹកចិត្តទី6យកព្រមអត្ថប្រយោជន៍បន្ថែមផ្សេងផ្សេងទី7ធានារ៉ាប់រងឧបទ្វេហេតុនិងវេលាជាតិសន្តិសុខសង្គមបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ឬក៏ចង់សាកសួរព័ត៌មានលម្អិតអាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ076 76 66 336 ឬក៏លេខខ្សែទៀត081 66 80និង83ហើយបើសិនជាពុកម៉ែបងប្អូនចង់ផ្ញើ CV ក៏អាចផ្ញើ CV បានតាមរយៈអ៊ីមែលនៅក្នុង poster ឬក៏អាចផ្ញើ CV បានតាមរយៈ Telegram លេខ076 76 66 336អញ្ចឹងពុកម៉ែបងប្អូនណាកុំភ្លេចជួយ Like and Share នៅ Channel ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេអញ្ចឹងគណៈពេលនេះ Admin សូមអរគុណសូមគោរពលាញាតិគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីទៅដល់មិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅឱកាសការងារថ្មីដែលមានទីតាំងនៅម្ដុំមន្ទីរ8រុស្ស៊ីដែលក្រុមហ៊ុនត្រូវ
ca chưa được bộ cửa lật này được bền mà sân lá chìa bằng toán đại miên mục đồng này đôi hàng cầu tì mối cư này lụa chọn phúc phền bró chùm đuôn bì nế tự tù bà bạc khái chừng ạ cho chá kỳ bà tất tao xa mặt phíp rồi bọc bày cái chốn lẽ khăn đại cồng hôn nâng đồng đợi miên đôi chìa tì mối trở miên bọc bì sao tới lờ cà lúa bì mà sân lán chùm đuôn bì nằm lạc tớ tì bì chè riêng chăm hèn cá nông cà lúa bật tọc bì thân ạ đất nóm đặc dự tuyệt sát một tì bây miền sở mặt thiếp nâng thlop đất nóm cột trọng tì buôn trở miền sở mặt thiếp nâng phục cái cho cha chi mùi ảnh dễ thị trồn tì bàm à chọc bì sở cả cám tạm khải bàn hát hạ bà nhoi đại cồng hôn nâng bà đo chun tọc bì chóp ca nghĩa xả bò miền đo nơi commission miền đo nơi brain mà sân mô tố pra pra chạm khai bà sân chỉ phục mai bông bôn miền chùm nam bà rõm có ai phía sư vi bán tam dịa lệch telegram xôn đọc bám mập hay bám học bám xàm sập bám bầy rồi có phục mai bông bôn miền chùm ngó rồi có chóng xa xua bò miền lùm ạch bằng thêm có ai tâm nệ tâm đồng bán tam lệch tù sáp xôn đọc bám mập hay bám học bám xàm sập bám bầy dẫn cái nạp bên đi, admin cơ sông ở bộ máy bóng bốn, chui lại, đánh xe, nâng subscribe cho nè bộ phục này ca nghĩa. Đàm bây từ tù ban áo ca nghĩa thầm mây môn kê đại admin nâng phó chia bởi chạm thang ngày. Dẫn cái nạp bên đi, admin sông ở côn, sông cực lìa. ញ្ញាតក្រុមជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមើលសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅឱកាសការងារដែលមានដូចជាទី1ចំនួនការអគ្គនាយកទទួលបានប្រាក់ខែចាប់ពី $600 ដុល្លាររហូតដល់$900ដុល្លារទី2 ផ្នែកខាងលក់ ទទួលបានប្រាក់ខែចាប់ពី $350 ដុល្លារទៅដល់$550ដុល្លារ ទី3 ផ្នែកបើកបរទទួលបានប្រាក់ខែចាប់ពី $400ដុល្លាររហូតដល់$500ដុល្លារ ទី4 ផ្នែកអ្នកសម្អាតទទួលបានប្រាក់ខែចាប់ពី $250ដុល្លាររហូតដល់$280ដុល្លារ អត្ថប្រយោជន៍បន្ថែម មានដូចជា ទី1 មានប្រាក់លើកទឹកចិត្តចំនួន 2% ពីការលក់ ទី2 ការលក់គ្រប់ផែនការ 100% ទទួលបាន $500 ក្នុងមួយខែ ទី3 លក់គ្រប់ផែនការ 100% រាល់3ខែ ឡើងប្រាក់ខែ $60 បន្ថែម ទី4 មានលុយថ្លៃសាំងនិងការទូរស័ព្ទ លក្ខខណ្ឌដែលក្រុមហ៊ុនតម្រូវមានដូចជា ទី1 មិនបាច់ចេះថ្នាំពេទ្យឲ្យតែចេះមានទេពកោសល្យផ្នែកលក់ ទី2 មានបញ្ញាបត្រផ្នែកទីផ្សារឬនឹងផ្នែកគ្រប់គ្រង ទី3 មានបទពិសោធន៍ផ្នែកលក់កាន់តែប្រសើរ បើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសិស្សានុសិស្ស ដែលមានចម្ងល់ចង់សាកសួរព័ត៌មានលម្អិតបន្ថែម ក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 017 454 567 ឬក៏លេខមួយខ្សែទៀត 087 456 707 ឬក៏អាចទំនាក់ទំនងបានតាមរយៈលេខមួយខ្សែទៀត 067
799 994ឬក៏ពុកម៉ែបងប្អូនអាចផ្ញើស៊ីឌីបានតាមរយៈអ៊ីមែលដែលបានផុសនៅក្នុង poster ខាងលើចឹងគណៈពេលនេះ admin សូមឲ្យពុកម៉ែបងប្អូនជួយ like and share និង subscribe channel ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីថ្មីមុនគេដែល admin នឹងផុសជាប្រចាំថ្ងៃចឹងគណៈពេលនេះ admin សូមអរគុណសូមគោរពលា bye bye អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសិស្សស្រីមិត្តសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេតមីនសូមណែនាំនៅឱកាសការងារនៅក្នុងក្រុមហ៊ុន FMA Training Co. Ltd. ដែលជាក្រុមហ៊ុននាំចូលនិងចែកចាយប្រេងម៉ាស៊ីននិងអាគុយម៉ាក FMA មកពីប្រទេសថៃត្រូវការជួយរកបុគ្គលិកផ្នែកលក់ទាំងពីរភេទនៅក្នុងរាជធានីភ្នំពេញទូនីតិតំណាងផ្នែកលក់ទីតាំងធ្វើការងារធ្វើការនៅរាជធានីភ្នំពេញលក្ខខណ្ឌការងារទី1ចេញទៅលក់និងជួបជាមួយភ្ញៀវនៅខាងក្រៅទី2ធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ទី3ធ្វើការងារតាមតំបន់ដែលបានបែងចែកនិងមានទំនួលខុសត្រូវចំពោះផែនការប្រចាំថ្ងៃទី4លក់ប្រេងម៉ូតូនិងអាគុយម៉ូតូទី5ប្រមូលលុយពីភ្ញៀវក្រោយពីការលក់បានទី6មានភាពស្មោះត្រង់និងគោរពពេលវេលាទី7មានឆន្ទៈក្នុងការធ្វើការងារសម្រាប់ផែនការលក់ប្រចាំថ្ងៃនិងប្រចាំសប្តាហ៍និងប្រចាំខែទី7ការងារផ្សេងផ្សេងទៀតត្រូវបានចាប់ចែងដោយប្រធានផ្នែកលក់លក្ខខណ្ឌដែលត្រូវជឿរើសមានម៉ូតូផ្ទាល់ខ្លួនចេះសរសេរជាភាសាខ្មែរមានបទពិសោធន៍ផ្នែកលក់បើមានបទពិសោធន៍ខាងលក់គ្រឿងម៉ូតូកាន់តែប្រសើរមានរូបសម្បត្តិនិងអត្តចរិតល្អផ្ដល់នៅការទូរស័ព្ទនិងថ្លៃសាំងម៉ូតូផ្ដល់នឹងប្រាក់លើកទឹកចិត្តនៅពេលលក់គ្រឿងគ្រប់ផែនការមានថ្ងៃឈប់សម្រាកប្រចាំឆ្នាំស្របទៅតាមច្បាប់ការងារបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសិស្សានុសិស្សមានចម្ងល់ក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ0937789797ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram លេខ0937789797ចឹងគណៈពេលនេះ admin សូមឲ្យពុកម៉ែបងប្អូនឬក៏ដូចជាមិត្តសិស្សានុសិស្សជួយ like and share និង subscribe ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីថ្មីមុនគេដែល admin នឹងផុសជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះ admin សូមអរគុណសូមគោរពលា លំអរកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏សូមជាសួស្ដីទៅដល់មិត្តសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេតមីនសូមណែនាំនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុសហគ្រិនភាពមីក្រូ Finance PLC
ដែលត្រូវការជារបបកលឹកផ្នែកខាងអតិទានជាច្រើនអ្នកទី1នៅសាខាអង្គស្នួរទី2នៅសាខាតាកែវទី3នៅសាខាត្បូងឃ្មុំទី4នៅសាខាកំពង់ស្ពឺទី5នៅសាខាពោធិ៍សាត់ទី6នៅសាខាស្វាយរៀងទី7នៅសាខាគៀនស្វាយទី8នៅសាខាសៀមរាបទី9នៅសាខាបាត់ដំបងទី10នៅសាខាកំពង់ឆ្នាំអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្ដល់ជូនមានទី1ប្រវត្តិទទួលបានទៅតាមកូការបស់គ្រឹះស្ថានមានបទពិសោធន៍ការងារទី2ទទួលបានប្រាក់ឧបត្ថម្ភបន់ចូលឆ្នាំខ្មែរ 25% ទី3ទទួលបានប្រាក់ឧបត្ថម្ភបន់ចូលភ្ជុំបិណ្ឌ 25% ទី4ប្រាក់បំណាច់អតិថិភាពនៃការងារទី5ផ្ដល់ជូននៅថ្លៃជួលម៉ូតូនិងថ្លៃសាំងម៉ូតូទី6មានធានារ៉ាប់រងអាយុជីវិតទី7ទទួលបានបសសទី8មានឱកាសឡើងតំណែងនិងតួនាទីទី9មានការឈប់សម្រាកប្រចាំឆ្នាំនិងច្បាប់ផ្សេងផ្សេងទី10ការឈប់សម្រាកតាមច្បាប់ការងារទី11ការបំពេញការងារ5ថ្ងៃក្នុងមួយសប្តាហ៍ទី12អត្ថប្រយោជន៍ផ្សេងផ្សេងទៀតរបស់ក្រុមហ៊ុនបើសិនជាពុកម៉ែបងប្អូនមានចរិតអារម្មណ៍ឬក៏ចង់សាកសួរព័ត៌មានលម្អិតក៏អាចសាកសួរបានតាមរយៈលេខទូរស័ព្ទ0962697708ឬក៏លេខខ្សែទៀត07333843ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram 0962697708ឬក៏អាចផ្ញើ CV បានតាមរយៈ email នៅក្នុង poster នៅក្នុងរូបភាពបានបង្ហាញឬក៏ពុកម៉ែបងប្អូនឬក៏មិត្តសិក្សានិស្សិតចង់ផ្ញើ CV នៅទីតាំងផ្ទាល់ក៏បាន586ផ្លូវ271សង្កាត់ផ្សារតាមកៅខណ្ឌចំការមនរាជធានីភ្នំពេញអញ្ចឹងគណៈពេលនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ like តែ share ឬក៏ subscribe channel ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីថ្មីមុនគេដែលអេដមីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលាជាសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីទៅដល់មិត្តសិក្សានិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅការងារក្នុងក្រុមហ៊ុន KNN Cambodia ដែលកំពុងត្រូវការជើងបុគ្គលិកដូចខាងក្រោមទី1គឺផ្នែកលក់គ្រឿងម៉ាស៊ីនចំនួន3នាក់លក្ខខណ្ឌការងារយើងត្រូវការជើងទាំង2ភេទធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រម៉ោងធ្វើការងារចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង6ល្ងាចឈប់សម្រាកទៅតាមក្រសួងការងារអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្ដល់ជូនមានដូចជាអត្ថប្រយោជន៍ផ្ដល់នៅអាហារទី2ផ្ដល់នៅប្រាក់បេសកកម្ម
Tì bay, đò nơi thì nì rạp rõ, bạc lược tật chất, nâng, bạc bồng nành ả tình tập hiếp. Bạc bồng nành chất nắm, nâng ả thạ bà giỏi xây xây tiền. Xâm rạp tì tăng cư nơi sân cạp bệnh liếp, khám trùi chùm vá, hình thần hình thông bình. Và dân chìa bốc mai bóng ôn, cả đôi chìa mất sắc xa nửa sơ. Trong đơn qua miền lục ẩn một thám, có ai trong nhà tuần đồn bán, tự cắn. Lê tùa sáp, sổn bà sập mối, bàm phân hà sập rám, bàm bầy, sai sập buồn. Rứa cỏ lê mực xa viết, sổn học sập mối, bầy bài cốt, bì chật sập bàm bầy. Rứa cỏ, ai trong nhà tuần đồn bán, tạm dạ lê mực xa viết, có bán, sổn học sập rám buồn, bàm bài sập rám bá, mùi rồi học sập. Rứa cỏ một mai mong ôn ai phía xe vi bán tam là dạ ý mát nâng khăn ông poster. Rứa cỏ ai phía xe vi bán tam là dạ lệnh telegram. Lệnh xôn học sập mũi bày bài cốt phí chất sập rạm bày. Cái nạp bên đi, admin xôn ngào một mai mong ôn. Chuy like, and share, nâng subscribe cho nè và không lấy cả nghĩa. Đảm bây từ tù bàn ông ca nghe thamay một kê đã admin nâng khó chia bảo chạm ngay. Chẳng cái nạp bên đi admin xong ọc côn xong cổng lìa. Lúc mọi cái cực trong điểm xua bộ mai bóng bóng kỳ đồ chất xuất rây mất xa xa nơi xa đàn miên bóng nông xoay đồ ca nghĩa. Ngày ní bật phục này ca nghĩa xông nai nôm nơi ở ca nghĩa bật nai khang. Chúng đôi cá thôn thêm một nốt chúng đồn bạm nè. Đại cực hôn đồng bắt đầu thảm bà giáo đôi chìa. Tí mùi tự bàn bạc vì bọt xàm rốm. Tí bì tự bàn bạc ốc thầm xếm xế. Tí bây tự bàn tình yên rạp bà rôn à chủ chi vất. Tí buồn miền ngay chụp xùm rác và chạm chân em. Tiếp rèm từ tù bàn nơi ca bản đồ mình đã ca nghĩa. Tòa lẽ khăn ca nghĩa đại cổng hôn nâng trở ca chờ rớt miền đôi chìa. Mình miền bắp bì sao nâng miền bắp bì sao ca nghĩa chỉ nên sách chân em tìm bí lạc tờ. Chê riêng trong ai cả xá ca bà chống chìa mùi à tệ đi chốn ngồi bàn toàn bê về lìa. Tí bầy riêng chóng phá nâng rẽ xa tục ai cả xa. Tí bôn chào tỏ bỏ miến nâng phô lạ áp ảnh tình chút. Tí bàm miến tâm nẻ tâm nâu lõ khăn ông ca nghĩa. Tí bà mùi miến phim ọt thâm mốt nâng to su châm buông ca nghĩa. Tí bà bì miến tâm nâu khó trớ nâng smọt trắng khăn ông ca nghĩa. Tí bà bầy phơ ca nghĩa bì thằng ngày chán. Rồi hồ tỏ đo thằng ngày sáng. Chắc bì màu bà bầy rắc rồi hồ tỏ đo màu bà lưng yên. Bà xanh chi mà xa xa nè xa. Rồi có bốc mai bóng phá ô mình chân nạp bà rõm. Ai phía xí bí tam là gì ạ? Mà dọc đò xài tháng đẹp. Miên tè lệ mùi bóng bì rồi xàm xa bà bầy. Phơ lệ bí xanh cạch chạy lưng yên. Lớc hàn miền cháy đi tình yêu phần bình. Hai bà xanh chỉ phục mai bóng bóng. Chẳng đăng bò mì lùm ạch một tháng. Ai tâm nhạc tâm đồng tam lên tù ra sáp xôn cài xa phà mũi. Pram bóng môn rồi chất xa phà mũi. Xôn chất xa phà bầy. Rứa cỏ lên mực xa tiết xôn học xa phà mũi. Pram bà rồi đọc phà bốn xôn chất xa phà bầy. Cũng mai bóng bóng ôn, cũng lệnh nà, chùi lái, anh sẽ nơi phẩm phục này ca nghĩa. Đàm bây từ tù bàn áo các ca nghĩa thamay môn kê vì chân nà phẩm phục này ca nghĩa đại admin nâng. Đại admin nâng phô chia bảo trăm tháng ngày. Chẳng admin xong ọc khốn, xong cổng lìa.
អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅការងារផ្នែកខាងលក់ខាងក្រៅដែលទីតាំងបម្រើការងារមានដូចជាបាយចានតាក់ខ្មៅព្រះសីហនុព្រៃនុកកំរៀងនិងខេតបន្ទាយមានជ័យអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្ដល់ជូនដូចជាទទួលបានប្រាក់ខែគោចាប់ពី200ដុល្លារឡើងទៅនឹងអាចចរចាបានទី2មានថ្លៃសាំងនិងការទូរស័ព្ទ50ដុល្លារនិងប្រាក់បន្ថែមថែទាំម៉ូតូទី3ទទួលបានប្រាក់លើកទឹកចិត្តលើការលក់លក្ខខណ្ឌការងារដែលក្រុមហ៊ុនទាមទារមានដូចជាធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ពាក់កណ្ដាលថ្ងៃចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង5ល្ងាចទី2មិនតម្រូវការមានបទពិសោធន៍ទី3មានយានជំនិះផ្ទាល់ខ្លួនទី4មានទំនួលខុសត្រូវខ្ពស់យកចិត្តទុកដាក់នឹងការងារបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចផ្ញើ CV បានតាមរយៈលេខ Telegram 085 902 3ដើមឬក៏ពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សដែលមានចម្ងល់ចង់ដឹងព័ត៌មានលម្អិតបន្ថែមអាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ085 902 3ដើមឬក៏លេខមួយខ្សែទៀត069 781 381អញ្ចឹងអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ like and share និង subscribe ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីថ្មីមុនគេពី channel ប្រភពនៃការងារអញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅឱកាសការងារផ្នែកខាងទំនាក់ទំនងភ្ញៀវចំនួន30នាក់ដែលក្រុមហ៊ុនមានតម្រូវការដូចជាត្រូវចេះប្រើប្រាស់កុំព្យូទ័របានខ្លះៗយល់ដឹងពីការប្រើប្រាស់ Facebook Telegram TikTokទី2តស៊ូនឹងការងារមានភាពអត់ធ្មត់និងស្មោះត្រង់ទី4ចេះភាសាខ្មែរអាចសិក្សានិងសរសេរបានអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្ដល់ជូនមានដូចជាទី1ផ្ដល់ជូននៅអាហារពីពេលទី2ផ្ដល់កន្លែងស្នាក់នៅទី3ឈប់សម្រាក4ថ្ងៃក្នុងមួយខែទី4ទទួលបានប្រាក់ដំបូងចំនួន300និងប្រាក់លើកទឹកចិត្តចំនួន50ដុល្លារបន្ថែមបើសិនជាពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែមអាចទំនាក់ទំនងតាមលេខទូរស័ព្ទ096 46 36 92ប៉ុន្តែបើសិនជាបងប្អូនចង់ផ្ញើ CV អាចផ្ញើ CV តាមរយៈ Telegram 096 46 36 992សម្រាប់ទីតាំងគឺធ្វើការនៅព្រំដែនខេត្តបៃលិនអញ្ចឹងគណៈពេលនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ Like and Share នៅ channel នៃប្រភពនៃការងារ
Đàm bay từ tu ban ao ca ca nghe thay thay môn kế pi chân à và phục này ca nghe. Từ ní admin sôm ở cốn sôm group lìa. Anh nhận làm ăn cay cực chấm điểm xuống bộ máy bóng phổ ôn cực đôi đấy mà sơ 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 đại biên bóng nấu sơ vay rõ ca nghìa. Ngày ní, admin xong nay nóm ọc ca ca nghìa phân hai khang đi sáng cường à làng ca. Đại cực hôn tiêm tia đồng rời cá đôi chìa trở miền bọc bì sáu bạc hai ai cho cha nghìa bán tì tăng nơi mà đống xa thông thầm mầy. Bà sân chìa bộ máy bóng phổ ôn chân nạp rõm ai nhà CV tam dạ lấy telegram 077 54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 
ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមានសរសើរដល់សិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅការងារជាច្រើនដែលមានដូចជាបុគ្គលិកផ្នែកខាងស្តុកចំនួនម្នាក់ដែលមានទីតាំងនៅខេត្តកំពតទី2បុគ្គលិកផ្នែកខាងស្តុកចំនួនម្នាក់ដែលមានទីតាំងនៅខេត្តកំពង់ធំ ទី4 ប្រធានផ្នែកលក់ចំនួនម្នាក់ដែលមានទីតាំងរាជធានីភ្នំពេញ ទី5 បុគ្គលិកផ្នែកលក់ចំនួន4នាក់ដែលមានទីតាំងរាជធានីភ្នំពេញ ទី6 បុគ្គលិកផ្នែកលក់ចំនួន2នាក់ដែលមានទីតាំងនៅខេត្តកំពង់ស្ពឺ ទី7 បុគ្គលិកផ្នែកលក់ចំនួន2នាក់ដែលមានទីតាំងនៅខេត្តព្រះសីហនុ ទី8 បុគ្គលិកផ្នែកលក់2នាក់ទីតាំងគឺនៅខេត្តស្វាយរៀង ទី9 បុគ្គលិកផ្នែកលក់ចំនួន2នាក់ដែលមានទីតាំងនៅខេត្តកំពង់ស្ពឺ បើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រាចារ្យមានបំណងចង់ដាក់ពាក្យអាចផ្ញើសេវាបានតាមរយៈ Telegram លេខ 085 749743 ឬក៏លេខ មួយខ្សែ ទៀត 011 33 428 ឬក៏លេខ មួយខ្សែ ទៀត 096 261 2629 ឬក៏ពុកម៉ែបងប្អូន ចង់ដឹង ព័ត៌មានលម្អិតបន្ថែម ក៏អាចទំនាក់ទំនងបាន តាមរយៈលេខ ទូរស័ព្ទ 085 749 743 ឬក៏លេខមួយខ្សែទៀត 011 33 428 ឬក៏អាចទំនាក់ទំនងបានតាមលេខមួយខ្សែទៀត 096 261 2629 សម្រាប់អាសយដ្ឋានរបស់ក្រុមហ៊ុនគឺផ្ទះលេខ 4300 ផ្លូវលេខ 113 សង្កាត់បឹងប្រឡិតខណ្ឌ 7 មករារាជធានីភ្នំពេញ អញ្ចឹងគណៈពេលនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ Like and Share និង Subscribe ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗ មុនគេ ដែល Channel ប្រភពការងារនឹងផុសជារៀងរាល់ថ្ងៃ អញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា
ដែលអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនមានដូចជាទទួលបានប្រាក់ខែគោលទទួលបានប្រាក់កម្រៃជើងសារ ទទួលបានប្រាក់ឧបត្ថម្ភថ្លៃសាំងការទូរស័ព្ទទទួលបានប្រាក់លើកទឹកចិត្តប្រចាំខែ ទទួលបានប្រាក់ខែទី13ទទួលបានការបណ្ដុះបណ្ដាលជំនាញផ្នែកលក់ទទួលបានបសសទទួលបានច្បាប់ឈប់សម្រាកពិសេសទទួលបានពិធីជប់លៀងប្រចាំឆ្នាំសម្រាប់បុគ្គលិកបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតដែលមានបំណង ចង់ផ្ញើCVអាចផ្ញើCVតាមរយៈអ៊ីមែលនៅក្នុងហ្វុនបានផុសនៅក្នុងអណោមស្មិតឬក៏អាចផ្ញើCVបានតាមរយៈលេខTelegram 010 942 239 ឬក៏លេខខ្សែទៀត 011 607 147 ឬក៏ពុកម៉ែបងប្អូនមានចម្ងល់ឬក៏ ចង់ដឹងព័ត៌មានលម្អិតបន្ថែមហើយទំនាក់ទំនងបានតាមលេខទូរស័ព្ទ 010 934 239 ឬក៏លេខខ្សែទៀត 011 607 147 ក្រៅពីនេះ admin សូមឲ្យពុកម៉ែបងប្អូនជួយ like and share និង subscribe ជាដែលប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមួយគេដែលជាដែលប្រភពការងារនឹងអាប់ឡូតជារៀងរាល់ថ្ងៃអញ្ចឹងក្រណៈពេលនេះអេមីនសូមអរគុណសូមគោរពលា ជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអាចមានសំណែនាំនៅការងារផ្នែកខាងបច្ចុប្បន្នដែលទទួលបានប្រាក់ខែចាប់ពី $180 ដុល្លារលក្ខខណ្ឌការងារប្រើប្រាស់ម៉ូតូក្រុមហ៊ុនសាំងរបស់ក្រុមហ៊ុនមានកន្លែងស្នាក់នៅមានលុយបាយ $20 សម្រាប់ម៉ោងធ្វើការងារចាប់ពីម៉ោង 5 ព្រឹករហូតដល់ ម៉ោង 6 ល្ងាច សម្រាប់ទីតាំងគឺនៅម្ដុំសាលាបឹងទឹកលេខ 101 ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram លេខ 081 45 87 04 ឬក៏ពុកម៉ែបងប្អូនមិត្តសាស្ត្រនិស្សិតដែលចង់ដឹងព័ត៌មានលម្អិតបន្ថែមអាចទំនាក់ទំនងបានតាមរយៈលេខ 081 45 87 04 អញ្ចឹងក្រណៈពេលនេះ admin សូមឲ្យពុកម៉ែបងប្អូនជួយ like and share និង subscribe ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេពីខាង ជាដែលប្រភពនៃការងារដែលនឹងផុសជារៀងរាល់ថ្ងៃអញ្ចឹងក្រណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា
Lâm ổn cái group chìm riêng xuống bộ mai bộng bộ kỳ đồ chìa xuống đây tận đoàn phán rộp bộ chân đà và phục này càng nghỉ. Thế này, chân đà và phục này càng nghỉ xong này nôm nữ ở các càng nghỉ muối. Nè đừng chôn anh cái xa, đài mình tìm tiết đồng rời cá càng nghỉ. Còn tái, mi là dụ chạp bì mà phải chân em. Rồi hốt từ đó xàm thập chân em. Mình bị chụp bài thua đậm nà đại khuôn ái. Mình bị hiếp xe mắc trọng nâng ảnh thông mốt nông ca nghìa. Mà xanh chìa bụng mai bông ôn. Rồi có mất xa xa được xa đại miền bông nón. Trong đặc biệt ai tiện tông đặc biệt tam là gì ạ? Lên Telegram Xôn cài sập rạm bấy, rạm bồn hà sập rạm bấy. Bất sân chìa phụng mai bóng ôn miên trong đăng bò miên lùm ất bẩn thém. Ai tâm niệm tâm nông tam lên tùa sáp xôn chật sập rạm bấy. Rạm bồn đọc rạm bồn. Mà rồi chật sập rạm bồn. Rư co mùi sai tiết xôn cài sập rạm bấy. Rạm bồn hà sập rạm bấy. Rạm bồn phát sập rạm bấy. Chẳng bộ mẹ bông bộ nè. Công phần lệnh nè. Chùi lái ăn xe. Nơi ở các ca nghe thơm mây thơm mây. Chịp xe chùi subscribe trên đài bộ phục cây ca nghe thơm mây thơm mây. Đã bây từ tổ bàn ở các ca nghe thơm mây muốn kê đài admin nâng phục chỉ riêng rõ thế này. Xong ở con, xong group lìa. ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រសាស្ត្រដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅឱកាសការងារផ្នែកខាង ទី2អាយុចាប់ពី15ឆ្នាំឡើងទៅទី3មានភាពស្មោះត្រង់រួមរាយរាក់ទាក់អត់ធ្មត់នឹងការតស៊ូព្យាយាមទី4មានបទពិសោធន៍កាន់តែល្អទី5ធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍មួយព្រឹកពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចការងារសាកល្បងរយៈពេល3ខែ បើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចផ្ញើស្គីបានតាមរយៈលេខ Telegram 081 45 87 04 ឬក៏លេខមួយខ្សែទៀត 012 71 25 02 ឬក៏ពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 081 45 87 04 ឬក៏លេខមួយខ្សែទៀត 012 71 25 05 អញ្ចឹងគណៈពេលនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ like and share និង subscribe ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែរ admin នឹងផុសជាប្រចាំថ្ងៃ អញ្ចឹងគណៈពេលនេះ admin សូមអរគុណ សូមគោរពលា
Lâm ơn các group chúng mình xuống bộ máy bóng bóng kênh chơi sửa đây đã đào mất xa xa nữa xa. Đã mình bóng nói xa mày đọc càng nghĩa. Ngày nay admin xong nay nóng càng nghĩa chia đã đào mà đà dương tất cả chơi rực bình nẽ. Đã tìm tí cứ tìm tí quạt chơi phía xa ân lễ. Hay xâm rạp tí tán cứ nữ mày sách và tế thầy. Xâm rạp rạp bì bót cứ chạp bí $2,500 ở vậy đôi tê chia một đá xâm rạp nẹ chùm đuồn chùm phố phong miên lùm ớt rư có phong miên bằng thám lộn nẹ ai tùm nẹ tùm đốn rư có cha tam dạ telegram lấy tù xạp sổ nọc muối học phí xài bấy chật bạm bầy chân phục mai bông ôn ai cha tùm nẹ tùm đốn telegram hàng lớn đầm bấy tớ tua bán bom mình được bật bằng thèm công việc nào cùng bài bóng ôn chui like and share chân nè hộp này ca nghe đầm bấy tớ tua bán ở ca nghe thông mấy bằng thang này không sốc được ra sọc chân admin xong bóng côn xong group liền. សូមបងប្អូនក្រាបពីនេះអេដមីនសូមណែនាំនៅការងារនៅក្នុងសាលាអន្តរជាតិដែលត្រូវការជារបុគ្គលិកដូចខាងក្រោមផ្នែកទី1គឺផ្នែកខាងអនាម័យដែលធ្វើការងារចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ម៉ោងធ្វើការងារចាប់ពីម៉ោង 6 ព្រឹករហូតដល់ម៉ោង 5 ល្ងាចប្រតិបត្តិដែលទទួលបានគឺចាប់ពី 200 ហើយរហូតដល់ 300 ហើយសម្រាប់ផ្នែកទី2គឺផ្នែកខាងសន្តិសុខ ແລະធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ម៉ោងធ្វើការងារចាប់ពីម៉ោង 6 ព្រឹករហូតដល់ម៉ោង 6 ល្ងាចសម្រាប់ប្រាក់រង្វាន់ដែលទទួលបានគឺចាប់ពី 200 ហើយរហូតដល់ 300 ដុល្លារអត្ថប្រយោជន៍ផ្សេងៗក្រុមហ៊ុននឹងផ្តល់ជូនគឺផ្តល់ជូនដូចជាទី1ផ្តល់ជូនអាហារថ្ងៃត្រង់1ពេលទី2មានការបង់បេឡា សន្តិសុខសង្គមបោសសរផ្ដល់ជូនបុគ្គលិកទី3ថ្ងៃឈប់សម្រាកបុណ្យជាតិនិងអន្តរជាតិតាមច្បាប់ការងារទី4ទី4ឈប់សម្រាកបុណ្យគ្រីស្ទាននិងចូលឆ្នាំសកលទី5ការឈប់សម្រាកថ្ងៃចូលឆ្នាំខ្មែរចំនួន1សប្តាហ៍ទី6មានដំណើរកម្សាន្តសម្រាប់បុគ្គលិកបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ឬក៏ ចង់ដាក់ CV ផ្ទាល់នៅទីតាំងអាចតាក់ទងមកទីតាំងបានគឺនៅផ្លូវដីឡូ95ខណ្ឌទួលគោករាជធានីភ្នំពេញឬក៏ពុកម៉ែបងប្អូនមានចំណងបន្ថែមអាចទំនាក់ទំនងតាមលេខទូរស័ព្ទ0973 3989ឬក៏អាចតាក់ទងតាមរយៈ លេខ Telegram ក៏បាន 0987 3989អញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា
Đồng bọn cái cực chung điện xuống bụng mai bọn bọn cực được sử dụng mặt sơ sàn sơ đã bị bụng đó xoay đồ ca nghĩa. Ngày ní, admin xong này nôm nơi mà tìm bếp chỉ bàn thông minh sọc ra. Đại ta ca chơi rô bộ cực này kháng HR admin supervisor. Đại kháng cực hôn đồng rỡ miên đối chìa. Tuy mùi, trở miên bọc bích sáu chìa bật thêm này kháng thông thêm lúc dạng hào 7 chân em. Làng tờ TP ai miên đồng rỡ ai đồng rắn tức mình thông thêm một lúc nâng chùm rối ca nghìa. Tuy bây, dù đang bị chùm này đứng bọc bọn thông thêm một lúc nâng chết riêng châm bọc bọn cực cực thông thêm tờ này. Tuy buồn, trở miên chùm này miên phiếp trên nhẹ đặc nộm. Tuy bây, bọc sọc thông ca snap ca cho chá nâng chùm này thua ca nghĩa bắt mạng hạn. Tuy bà mùi, mình sẽ mặt tập hiếp nâng ca co sáng, nâng ca cực cực tụng nhận tâm đồn rồi viên bộ quân lất nâng ân cập hiếp, cực cho anh thân ạ, rồi có đại bà sẽ tập hiếp. Tuy bà bì, mình chụm nè đấng, ẩm bì chất báp, nâng ca ăn ở quả thân thiên bà mụ, thân thiên bà nụ. Tuy bà bì, mà chọc ca sạc xa tại nhà bắt thân thiên bà nụ rứa có, mình như bạn ở rứa có bạn nhà bắt hai kháng cực cực tụng tự. Mà xin chị bông mai bông bông miên chùm ngọt xem xếng. Ai tùm miệng tùm đồn tam lê thùa sạp. Xôn 8 sập rạm mũi 4 học sập rạm bấy 6 rồi 9 sập rạm mũi. Rư cò ai email đã hai nâng khăn poster khác lờ. Dẫn, admin xôn mọc con xôn cực lìa. Thank you.
mọi cái cửa đồng chung dễ xuống một mai bóng phố cửa đồng chung xuống đấy mà xa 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 đã mình bóng đồng xoay đồ ca nghĩa ngày ní admin xong nay nó ông nơi ca nghĩa kháng you and me spa đã trở ca đồng đại ca ca nghĩa cử trở mình bóng bình xa hốt dàng tách cả mùi khai làng tới phải ảnh vọt và trăm khai cứ chạp bị bì rối rồi hôn tự đọc bì rối hả nâng tự tù bàn prạc ông bà thơ mà thay mình lươn tự tạm cô ca tự tù bàn prạc lùi thiếp tự tù bàn prạc ông bà thơ mà thay máu tự tù bàn prạc lươn tự chất tự tù bàn prạc bàn thay mình nây ca lụi xây vã cam tự tù bàn à hà bì bế ca chụp xùm ra buôn thằng ngay khăn ông mùi khai mình thằng ngay chụp xùm ra và chạm chân em tự tù bàn ca bật đông bật đá bật thay mơ chùm niên ai như vậy phía bế sao ông lê bán ai chạy kịch lối đừng thua ra bài ca và chạm thằng ngay đừng thua ca xoa cốt rồi bọc ai tự tự chôn mình phía bố ri đẹp tệ đừng thua ca nghe chỉ cồng ai đã bị phim phim để tôn sự phim tại bắt đầu bản thân chỉ phúc mai bóng ôm mình chờ đạp ở đó ai phía CV rưu có anh đã xin được bán bắt chạm vào sáng rưu có ai cái xa phép phong xanh xanh một cánh ai xa dạy thêm tê lê bi rồi đọc ra mũi bế lơ lê xa mở học sập bấy bà đẹp bán ta sợ phải em anh bây rồi học sân cát băng kinh co muối khăn chẳng ca mó đi tình yêu phụng bình rứa cỏ phụng mai bóng phổ ôn ách mình chẳng ngọt say xế chẳng đăng phò mình lùm ất phụng mai bóng phổ ôn ách mình chẳng đồn tam lệ tùa sáp xôn đọc cốt bằng bấy đọc muối rồi học sập bằng buồn chẳng phụng mai bóng phổ ôn cũng lệ nà chùi lái anh xe á chẳng đá bập hôm nay ca nghe đập bay cho tôi ban là càng càng nghĩ thay thay buồn kỳ chẳng cái nào bên này admin xong bọc con xong group liền.